Gdzieś. ខ្ញុំតាមរត់ឡូតអានេះព្រីហ្នឹងអានេះគឺឯងបានព្រីទៅយើងបាទណាបណ្ដាវិជ្ជាធម្មនេះនេះនេះខាត់ទូរបស់មកទៀតណា trong bàn nó sai này tâm lý hoạt động trang đó này Bicht mal, Alois.